Hello. Hello, nhà mà sẽ cả trên là bộ. Phải anh công vọt ở bộ là rai công chơi sắp bà rai công tôn thông. Nhà này mà sẽ cả xuống đấy. នៅម៉ាសាកាលោកអូនចាន់មនីនេះសេហ្វេចតាមប៉ាត់អត់មានបំណងចង់ឡាយណាតែគាត់ថាខ្លាចអ្នកខមមិនមិនជួយពីអត់តតែម្ដងអឺវាចិត្តមិនហើយចាំអ្នកមើលច្រើនតិចទៀតចាំស្មោតាមសន្យាមានតើវិញជួយសែហោចាំអ្នកមើលច្រើនចាំស្មោតាមការសន្យាក្នុងពេលរងាមិញថ្វាយបង្គំលោកបងចម្រើនពរថ្វាយបង្គំលោកបងស្វាយផ្អែមដោយសេចក្តីគោរពសេណេសុខទុក្ខយ៉ាងណាហើយទទួលទានអាហារពេលថ្ងៃត្រង់ហើយឬនៅអាពេលថ្ងៃត្រង់ពេលល្ងាចលោកស្អកក៏មែននឹងឯងស្អកក៏ដឹងទេណាដឹងសក់កោចាំអ្នកមើលរៀងច្រើនតិចចាំស្វាយផ្អែមស្មោតតាមការគួរឲ្យហើយអត់ចេះស្មោតទេណាតែគ្រាន់តែធ្វើមិនយើងសន្យាឲ្យត្រូវតែស្មោតឲ្យគេវិញម៉ាស្ការចម្រើនពរមកស្មោតហ្មងចាំបាច់ដល់ការទៀតស្លូនៅខាងរបងដូចជាអត់ស្លូអីផងឥឡូវរបងសូតទេទៅមកចាំយូរពេកស
ចិត្តគឺជាគ្រូជាអ្នកបណ្ដុំគ្មានរម្ដាយទីពីប្រសាជាទីមហងសច្ចាចម្រើនពរទាំងអស់គ្នាចម្រើនពរអ្នកគ្រូសេដ្ឋកិច្ចអ្នកគ្រូវុទ្ធីបទមិញនេះមានចំណងជើងថាគុណគ្រូពិភពលោកអ្នកដែលមានការងារជាគ្រូមិនថាគ្រូអីទេឲ្យតែជាគ្រូបង្រៀនគឺអត្តន័យនឹងត្រូវរបៀបថាត្រូវមុខរបរជាគ្រូតែមិនតំតាបានទីឃ្លាទេហើយចម្រើនពរថាអាត្មាមិនមែនជាអ្នកដែលប្រកែស្មូតមិនមែនជាអ្នកដែលជំនាញខាងសូត្រស្មូតបត់បែបកំណាបអីចឹងទេអត់ចេះជំនាញទេអត់ចេះទេប៉ុន្តែហេតុតែសន្យាត្រូវតែធ្វើតាមតទៀតទេណាបត់ហ្នឹងមានចំណងជើងថាគុណគ្រូពិភពលោកណានាដែលជាគ្រូមានគំនិតខ្លួនឯងថាចង់ធ្វើជាគ្រូស្ដាប់អត្ថន័យនឹងចាស់ខិតខំបង្រៀនណែទុកដាក់យ៉ាងឃ្លាវខ្លាររិងរកកាត់តែអើយឲ្យសង
ជាតិជាគ្រូបង្រៀនគឺមិនស្រួលទេនៅក្នុងការបើកចំណេះដឹងទៅដល់បុគ្គលជាច្រើនទៀតនៅក្នុងសង្គមគ្រូវាមានគុណមិនអាចកាត់ថ្លៃបានទេពីព្រោះថាគាត់ត្រូវបង្រៀនពីกระดาษសរហូតទៅដល់មានស្នាមគូវាសនៅលើกระดาษហ្នឹងបានន័យថាពាក្យសម្ដីបានន័យថាជេបតិស្ដីបន្ទោសស្ដីបដាវទាំងឡាយហ្នឹងគឺបំណងរបស់គ្រូហ្នឹងគឺមានតែម្យ៉ាងទេហ្នឹងឯងមានតែម្យ៉ាងទេគឺដើម្បីចង់ឲ្យសិស្សហ្នឹងចេះចង់ឲ្យសិស្សហ្នឹងចេះហ្នឹងយ៉ាងម៉េចបើសិនជាគាត់ខំព្យាយាមខំបញ្ញាបយលប៉ុន្តែបែរជាសិស្សមិនស្ដាប់បង្គាប់របស់គាត់អារម្មណ៍ជាគ្រូម្នាក់ណាក៏ដូចម្នាក់ណាដែរតែងតែអន់ចិត្តហើយមានការជេរវាយស្ដីបន្ទោសតិចតួចបច្ចុប្បន្នខ្ញុំកាលណាក៏ធ្លាប់រៀនអញ្ចឹងក៏ជួបប្រទះជាមួយនឹងគ្រូជាច្រើនដែលគ្រូខ្លះគាត់ខំលះបង់ពេលវេលាដើម្បីមកបង្រៀនយើងក្នុងនាមយើងជាខ្មែរហើយបង្រៀននៅក្នុងទឹកដីគាត់លះបង់ពេលវេលាគាត់ខំស្រែក
ាត់ខំពញ្ញុលគាត់ខំសរសេរគាត់ខំអានគាត់ខំហៅប៉ុន្តែមានសិស្សមួយចំនួនអត់ដែរឲ្យតម្លៃចំពោះគ្រូទេគ្រូណាដែលកាចទើបគាត់ខ្លាចគ្រូណាដែលស្លូតគាត់មិនសូវឲ្យតម្លៃគាត់មិនសូវស្ដាប់ទេអញ្ចឹងពេលហ្នឹងយើងគួរតែសម្លឹងមើលគុណរបស់គ្រូខ្លះផងគ្រូជាមាតាទី2របស់មនុស្សដែលចាំចេះក៏ប៉ុន្តែគ្រូប្រាក់ខែមិនសូវបានច្រើនទេប៉ុន្តែគ្រូគឺគាត់រមែងទទួលរងនៃការរិះគន់ពីសំណាក់ឪពុកម្ដាយនៃសិស្សឬក៏អាណាព្យាបាលអញ្ចឹងគ្រូគាត់មានគុណខ្លាំងបំផុតសម្រាប់បុគ្គលគ្រូគាត់លក់ឧបករណ៍ច្រៀងតាមអនឡាញចម្រើនពរបងនេះមៃក្រូហ្វូនបងដែលអាត្មាជាវមកឥឡូវទៅតែឡាយសំឡេងយ៉ាងមិនដែរបងវាមានភាពរអរអូលទេអញ្ចឹងសរុបន័យមកវិញទោះជាយ៉ាងណាក៏យើងត្រូវតែឲ្យតម្លៃចំពោះសិស្សអាអធិស្ស្រ័យឲ្យតម្លៃចំពោះលោកគ្រូផងមិនថាតែគ្រូសាលារដ្ឋទេពាក្យថាគ្រូមួយម៉ាត់គឺសំដៅទៅលើបុគ្គលអ្នកដែលពញ្ញុលនៅអ្វីដែលយើងមិនទាន់ចេះឲ្យយើងចេះនឹងហៅថាគ្រូណាមិញដល់ណាឥឡូវបរិយាយពីគុណម៉ែវិញស្មូតគឺបានតែចាប់ធំនឹងហើយទៅមុខទៀតខ្ញុំកណាថាអត់ចេះស្មូតទេអត់ចេះស្រ័យណាញាតិញោមទាំងអស់គ្នាអត់ចេះស្មូតមែនថ្មអត់ចេះទេគូអសោចិត្តអណិតម៉ែអស់9ខែម៉ែពោផ្ទៃសួរត្រមចាញ់កញយលហិតលហៃអាស្រ័យបុតភាញាជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិញឥតមើលខិតតន្ទឹងឲ្យតែខែមុខចិត្តចិត្តពិតចង់ឃើញកូនពិសីពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ហូបឧបមីស្ទើរផុតជីវិតចាកលោកីពិស័យមកជ្រៀតមករងចាំពេលកូនបានឆ្លងផុតពីលធំម៉ែស្ដាប់កូនយំម៉ែចំណាំសំឡេងកូនតូចដូចបណ្ដាំផ្សះផ្សាំទ្រូងម៉ែឲ្យលហែពិតឲ្យកូនសំឡាញ់មេម្ដាយតើកូនមានដឹងទេថាការឆ្លងទន្លេរបស់អ្នកម្ដាយធ្វើឲ្យម្នាក់ម្ដាយជាច្រើនបានផុតជីវិតនៅពេលដែលម៉ែបង្កើតកូនកូនទាំងឡាយតើកូនមានចាំទេថានៅពេលដែលថ្ងៃកូនប្រសូតជាថ្ងៃដែលម៉ែលំបាកវេទនាបំផុតនៅក្នុងជីវិតមានម្ដាយមិនតិចអ្នកទេដែលបានស្លាប់បាត់បង់នៅកំឡុងពេលឆ្លងទន្លេចុះហេតុអ្វីថ្ងៃកំណើតរបស់កូនកូនបែរទៅជាធ្វើរឿងសប្បាយជាមួយមិត្តភក្តិទៅវិញហេតុអ្វីក៏កូនមិនយល់អំពីថ្ងៃកំណើតកូនទាំងឡាយហើយចូលកូនចាំថាថ្ងៃខួបកំណើត
គឺជាថ្ងៃដែលម្ដាយពិបាករស់ពិបាកស្លាប់បំផុតនៅក្នុងជីវិតហើយដល់ពេលក៏កូនមិននឹកឃើញកណោប្រការៈរបស់ម្ដាយខ្លះផងមានកូនខ្លះទៀតនៅថ្ងៃខួបកំណើតគឺមិនបានទិញអ្វីជូនអ្នកមានគុណទេបែរជាសុំលុយពីអ្នកមានគុណទៅធ្វើខួបកំណើតជាមួយមិត្តភក្តិបួនស្រីខាងក្រៅនោះទៅវិញតែកូនមានចិត្តអារម្មណ៍នេះខ្លះទេទាំងឡាយនេះហើយដែលធ្វើឲ្យសង្គមរបស់យើងធ្លាក់ចុះទាំងឡាយនេះហើយដែលធ្វើឲ្យកូនចៅប្រុសស្រីទាំងអស់មិនស្ដាប់បង្គាប់ឪពុកម្ដាយនេះជាអ្វីដែលឆ្លោះបញ្ចាំងពីទស្សនៈភាពជាក់ស្ដែងនៅក្នុងសង្គមហើយនេះក៏ជាអ្វីដែលខ្ញុំកណាចង់លើកនិយាយបន្ទាប់ពីស្មូតរួចរាល់កូនទាំងឡាយចូលកូនចាំថានៅលើលោកនេះគ្មានអ្វីជាអកំបាំងឡើយគ្រាន់តែមុនហើយនឹងក្រោយវានឹងបញ្ជាក់មនុស្សថ្មីសេពេមិននឹងខ្ញុំកណ្ដាលថ្មស្មូតហើយហាញ់តើបែស្មូតហើយចឹងអត់ដឹងនិយាយពីអីទៀតដែរណាទេធ្វើអីខោណាហ៎ហងណែនៅខោនេះ